បាទបងប្អូនទាំងគ្នានេះបងអូនចុះមកជួបហ្នឹងហើយបងអូនអូនស្រីថាបានត្បូងហ្នឹងហើយនេះណាអូនត្បូងនេះណាយកមកអូនេះបានខាងនេះនេះគាត់ថាបានត្បូងចាំមើលអត់មើលទាំងអស់គ្នានោះបងអូនប្រុសក៏ដេញបានត្បូងនេះណាអូនយកមកអឺថ្ងៃនេះភ្លៀងខ្លាំងបងប្អូនអើយហ្នឹងហើយទឹកជន់ហើយបងអូនបានចុះមកជួបពួកគាត់វែងគ្នា3នាក់ណែអូនអូនេះបងត្បូងនេះណាអូនណាកាន់សិនអូនហើយរែងប្រហែលថ្ងៃបានប៉ុណ្ណឹងអូន រែងមិនបានបានប៉ុណ្ណឹងឯងអូបានន័យថាត្បូងនៅនៅមានអញ្ចឹងយើងអាចរែងបានគាត់រែងពីបេកច្រាញ់មិញបងប្អូននឹងបានកតិកតិពីបេកតិចតែអត់ទាន់បានធំបានកច្រាញ់ហើយ6កច្រាញ់ហើយនេះបងប្អូននេះបងបានចុះមកជួបពួកគាត់រែងហើយក៏ធ្វើថតវីដេអូឲ្យបងប្អូនអរគ្នាមើលបន្តិចទៅហ្នឹងឯងសកម្មភាព ចូលមិនទេសក់ដុំថ្ម ចូលយ៉ាដល់ត្បូងអូន អត់ដែរចូលអត់អត់ដែររែងដូចគ្នា តែបងបងដែលចង់មកលេងអឺខែនេះខែប្រសាបងបងប្រយ័ត្នប្រុងប្រយ័ត្នតិចទៅបងណាដោយសារទឹកជន់ទឹកជន់ខ្លាំងយើងគួរតែប្រុងប្រយ័ត្នយើងមកលេងយើងមើលគៀនលេងគៀនគៀនជ្រៀងទៅបងបងហ្នឹងហើយដោយសារខែនេះខែទឹកជន់បងបងដឹងហើយបងណាទឹកទឹកមកខ្លាំងយើងអាចរត់អត់តាន់ទេបងប្អូនហ្នឹងហើយនេះនេះសកម្មភាពបងប្អូនបង្ហាញនេះគឺបង្ហាញឲ្យបងប្អូនអរគ្នាបានឃើញពួកគាត់វែងហ្នឹងហើយដោយដៃមិនបានប្រើម៉ាស៊ីនប្រើអីទេបងបងហ្នឹងហើយបងបងអាចតាមដានទស្សនាមើល page បងបាន តាមដានពួកឯងដែរតា តាមដានដែរហើយតាមដានជួយ follow page អត់ follow វិញ ចឹង follow ឲ្យទៅដល់រហូតបើមើល ហ្នឹងហើយបងបងគាត់ថាជួយ follow page ដែរគាត់ជួយ follow page បងអូនដែរហ្នឹងហើយនៅថាគាត់រែងបងអូនផុសវីដេអូរាល់ថ្ងៃហ្នឹងបងបងគាត់មើលច្រើនមើលឃើញច្រើនបងមែន បងទៅមើលចង់ អូទូចមែនតើបងប្អូនអើយនេះទូចតែមែនតើនេះបងស្រីក៏រែងបានបងឲ្យមេឃខាងលើខ្មៅទៀតដែរបងណ៎មេឃណ៎ណ៎ខ្មៅទៀតដែរបងហ្នឹងហើយប្រយ័ត្នណាបងណា ហើយក៏ដែររែងទៅមក តែអត់ដែលរែងទេបងប្អូនតែបានត្បូងបងប្អូនណាហ្នឹងហើយបានត្បូងពីរបីកតិចឯងមិញបងប្អូនមើលមិញត្បូងកដៀងហើយនឹងត្បូងតងបានច្រើនត្បូងតងហ្នឹងហើយតែអូនឯងជោគជោគមើលប្រញាប់ឃើញត្បូងទៅអាសសនេះឃើញខៀវខៀវហ្នឹងត្បូងកដៀងយើងឯងតែបានធ្លាប់ធំអត់ទៅមករៀនរែងដែរក៏មិន បាទ មករែងទៅរៀន អឺឃើញវីដេអូបងចុះមកទិញមែនបានចុះមករែង ចា អូ អូ ឃើញ តាម ខុស មើលមក តាម មក រហូត អញ្ចឹង ហើយឃើញពួកឯងថតផ្សាយខ្ញុំ បាទ ចឹងទៅខ្ញុំតាមដានរហូត ហើយពងថាថ្ងៃណាមួយមករែងត្បូងដែរទៅឥឡូវបានមករែងហើយ ហ្នឹងហើយ បោះឲ្យបោះយកខា អញ្ចឹងនេះបានមួយទៀតហើយបងប្អូននេះមកបន្តិចទៀតហើយអូមានអ្នកទុកមានអ្នករែងហ្នឹងហើយអញ្ចឹងបានថាអ្នកជំនាញហ្នឹងណាទាំងអរគុណច្រើនណាស់អូនណាហ្នឹងហើយសុខសប្បាយជួយពរអូនបានត្បូងថ្ងៃហ្នឹង